អូនអូនឯងខលមកធ្វើអីបងកំពុងឲ្យកូនមុំហ៎ ចាបងហើយកូនយើងហ្នឹងហ្នឹងរករឿងអត់ពេលអូនអត់នៅផ្ទះចឹងហ៎ អូយអូនកូនណាអត់រករឿងទេព្រោះបងមកថាកូនបានល្អហើយហើយអូនឯងតើរឿងយូរតិចទៅ ហ្នឹងហើយបងបងឯងហើយកូនហ្នឹងមកមិនបានច្រើនណាប្រយ័ត្នកូនហៅហ៎បង ហើយបងមកនិយាយយូរខ្លាំងមែននេះអូនក្តៅចង់ដាច់ខ្យល់ហើយនេះ អូនកុំមាត់ប្រពន្ធបងលឺឡើយនៅស្ងៀម ប ហ៎ ងតែបងអូនក្តៅខ្លាំងណាស់មកអាចយកអារម្មណ៍អូនចឹង បងបងឯងនិយាយមួយណាគេហ្នឹងដូចមនុស្សប្លែកមុខដូចមិនមែនកូនយើងចឹង អូនកូនយើងតាដោយសារតែថ្ងៃហ្នឹងបងឲ្យកូនយើងញ៉ាំច្រើនចឹងហើយរៀងខ្លងបន្តិច ចាបងប៉ុណ្ណឹងសិនបានហើយចឹងអូនហ្នឹងរវល់ធ្វើការតិចសិនណា ចឹងហ่ะបានហើយអូន ហើយក្តៅចង់ងាប់ហើយនេះលើក្រោយបើមួយថ្ងៃហៅអូនមកអញ្ចឹងចឹងអូនឈប់មកហើយឡងក្តៅនេះនិយាយជាមួយប្រពន្ធយូរនោះយូរ អូបែបនេះបងសុំទោសចាំបងឲ្យលុយអូន20000ដុល្លារទៀត អូយលោកប្រុសលួចលាក់យកស្រីមកដល់បន្ទប់ទៀតហើយ លោកកោឯងមកមកបន្ទប់ប្តីយើងមានការអីមែនហ្នឹង អូយលោកស្រីឥឡូវខ្ញុំប្រាប់លោកស្រីហ្មងគឺលោកប្រុសយកស្រីមកផ្ទះ ហាស្អីលោកកោខែប្តីយើងជាមនុស្សអត់ត្រឹមត្រូវហ៎មិញហ្នឹងគាត់មិនបាច់ដោះកូនតាមកយកស្រីមកផ្ទះចឹង បើមិនជឿលោកស្រីចូលទៅមើលកូនង៉ែតហ្នឹងណាមិនមែនកូនអ្នកស្រីទេគឺស្រីស្នេហ៍គាត់ទេខ្ញុំទៅហើយ ហាមានរឿងដល់ថ្នាក់ហ្នឹងផងខ្ញុំចូលទៅមើលសិ អូ ន ខេប្តីសម្លាញ់ចឹងយើងគូរីសិតមួយបង ឆាប់សិនបងញ៉ាមិនបងឯងយកស្រីមកដេកដល់ផ្ទះចឹង អូនជប់សិនស្ដាប់បងបកស្រាយសិន បងញ៉ាបាច់បកស្រាយទៀតទេអូនណាឃើញផ្ទាល់ភ្នែកហើយថាបងឲ្យយកស្រីមកផ្ទះហើយបងក៏ហៅអូនថាបងមិនបាច់ដោះកូន អូនមកដឹងខ្លួនខុសហើយអូនឯងអាចលើកលែងទោសបងបានអត់ លើកលែងទោសមនុស្សប្រុសថោកទាបដូចជាបងឯងណាខ្ញុំអត់សមលើកលែងទោសឲ្យទេបងឯងហ៊ានខ្លាំងណាបងឯងកុហកខ្ញុំថាបងឯងនៅជាមួយកូនតាំងក៏ពិតណាបងឯងនៅជាមួយស្រីទេ អូនចឹងយើងត្រូវលែងលះគ្នាមែនអត់ ហ្នឹងហើយបងយើងត្រូវលែងលះគ្នាហើយទ្រព្យសម្បត្តិទាំងអស់គឺបងឯងបានទេអញ្ចឹងបងឯងឆាប់នាំស្រីបងឯងចុះចេញពីផ្ទះអូនទៅ អូយចាប់វិញខ្ញុំចង់ក្រោយសារតែប៉ុណ្្នឹងលទ្ធផលបាក់ប្រពន្ធ ហ្នឹងហើយបងបើនិយាយច្រើនទេបងចុះចេញឥឡូវ តែបងអស់អ្វីគ្រប់យ៉ាងអូនឯងនៅស្រឡាញ់បងអត់ អត់អីទេបងអូននៅក្បែរបង ត្រូវតែមានភាពស្មោះត្រង់ជាមួយនឹងដៃគូបើសិនជាយើងមិនមានភាពស្មោះត្រង់ទេនឹងជួបរឿងបែបហ្នឹង។